ក្រោយពីកបិលមហាព្រំបានកាត់សេរសារបស់ទ្រង់ដើម្បីបូជាចំពោះធម្មបាលកុមារក្រោយមកធម្មបាលកុមារក៏បានខ្លាចទៅជាអាចារ្យមង្គលដែលជាអ្នករៀបចំចាត់ចែងកំណត់ពេលវេលាក្នុងជំនឿទំលៀមទម្លាប់ប្រពៃណីរបស់ជនជាតិខ្មែរយើងនាសម័យកាលនោះរហូតមកនៅក្នុងពិធីបុណ្យប្រពៃណីជាច្រើនរបស់ខ្មែរមានពិធីបុណ្យមួយដែលប្រជាជនខ្មែរហៅថាសង្ក្រាន្តដែលកាន់ភ្ជាប់តាមជំនឿព្រះពុទ្ធសាសនាសង្ក្រាន្តគឺជាការរៀបចំទទួលទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីចុះមកប្រសិទ្ធពរជ័យសិរីសួស្តីដល់ប្រជាពលរដ្ឋខ្មែរអបបានទទួលនៅសេចក្តីសុខពេញមួយឆ្នាំដែលមានរយៈពេល365ថ្ងៃនិង6ម៉ោងដោយយល់ឃើញពីអត្តន័យដ៏ជ្រាលជ្រៅក្នុងជំនឿទំលៀមទម្លាប់តាមតារាងហោរាសាស្ត្រមហាសង្ក្រាន្តពិធីបុណ្យចូលឆ្នាំខ្មែរបានក្លាយទៅជាពិធីបុណ្យប្រពៃណីជាតិរហូតមកដល់បច្ចុប្បន្នកាលប្រជាជនខ្មែរបានគោរពធ្វើតាមពិធីកំណត់របស់បុរាណអាចារ្យដូនតាដែលបានកំណត់ជារៀងរហូតមកបច្ចុប្បន្ននេះការប្រារព្ធពិធីបុណ្យចូលឆ្នាំប្រជាជនខ្មែរបានគោរពធ្វើតាមពិធីការកំណត់របស់ដូនតាបុរាណអាចារ្យដែលបានកំណត់យកជារៀងរហូតមកក្នុងរដូវកាលចូលឆ្នាំជារដូវកាលដែលប្រជាពលរដ្ឋឈប់សម្រាកពីការងារមកជួបជុំគ្រួសារបងប្អូននិងសម្អាតផ្ទះសម្បែងកាត់សម្លៀកបំពាក់ថ្មីថ្មីរៀបគ្រឿងសក្ការៈបូជាសម្រាប់ទទួលទេវតាឆ្នាំថ្មីដែលមានរយៈពេល3ថ្ងៃគឺថ្ងៃមហាសង្ក្រាន្តថ្ងៃវិរៈបុណ្យបត្តិនិងថ្ងៃទី3គឺថ្ងៃវិរៈឡើងស័កនៅក្នុងពេលឱកាសបុណ្យចូលឆ្នាំថ្មីគេតែងនាំគ្នាលេងល្បែងប្រជាប្រិយជាច្រើនមានដូចជាបោះអង្គញ់ចោលឈូងវាយក្អមទាញព្រ័ត្រនិងលាក់កន្សែងជាដើមនៅតាមការនិយមរបស់ស្រុកភូមិខ្លះៗគេតែងតែឃើញប្រជាពលរដ្ឋនាំគ្នារាំលេងកំសាន្តមានដូចជារាំវង់រាំក្បាច់សារវ័តឡើងលាវជាដើមទំលៀមទម្លាប់ប្រពៃណីទាំងអស់នេះគឺបានបន្សល់ទុកជាកេរមរតកសម្រាប់កូនខ្មែរជំនាន់ក្រោយអូសាទរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីរីករាយរំកំសាន្តសប្បាយជាមួយអ្នកបទចម្រៀងពីរោះពីផលិតកម្មថោកអូនដកកកាន់វាលថ្ងៃរសៀលចម្រៀងរាំវង់ណាយស្រីតូចត្រង់សង់ហើយជោគស្មៀតសៀតកាលហុងស្រណងពីក្មេងធ្លាប់រត់លេង